ពីខ្ញុំបាទតាមការសន្យាជាមួយនឹងលោកជីតាខ្ញុំនឹងអានចម្លើយរបស់កុមារីដែលបុគ្គលលោកមនីបាទបាទលោកមនីធ្វើទារុណកម្មទៅលើកុមារនោះនេះបើយោងទៅតាមចម្លើយរបស់កុមារីឆ្លើយនៅក្នុងជាមួយនឹងមន្ត្រីតុលាការបាទបាទកុមារីឈ្មោះណាទូចសុមានីតាបាទអាយុ12ឆ្នាំនិងឈ្មោះទូចមីនៀតអាយុ7ឆ្នាំថាឈ្មោះភុំមនីរតត្រូវជាឪពុកចុងរបស់ខ្លួនតែងតែប្រើអំពើហិង្សាវាយដំលើខ្លួនប្រាណធ្ងន់ធ្ងរនិងផ្លូវចិត្តរបស់អ្នកទាំងពីរជាប្រចាំពេលខ្លះឈ្មោះភុំមនីរតឲ្យលុតជង្គង់រយៈពេល2ទៅ3ម៉ោងនឹងយករំពាត់ឫស្សីវាយធ្វើបាបនិងគំរាមកំហែងមិនឲ្យនិយាយប្រាប់អ្នកណាឡើយបើហ៊ាននិយាយប្រាប់គេនឹងវាយធ្វើបាបកាន់តែខ្លាំងជាងមុនទៀតរហូតដល់ពួកខ្លួនទ្រាំលែងបានលួចរត់ទៅផ្ទះអ៊ំឈ្មោះពេជ្រសុភាបាទពេជ្រសុភាតែអ៊ំនិងអ៊ំឈ្មោះសៀកវណ្ណារីឲ្យជួយពួកខ្លួនទៅជួបឪពុកឈ្មោះមាសលែងវិញព្រោះពួកខ្លួនពុំចង់ជួបនិងរស់ជាមួយម្ដាយឈ្មោះពេជ្រចន្ទានិងឪពុកចុងឈ្មោះមនីរតទៀតទេដោយខ្លាចថ្ងៃណាមួយឪពុកចុងចាប់រំលោភបាទអូខ្លាចបាទនេះខែខាងមុខបាទនេះចម្លើយសម្ដីរបស់ក្មេងបាទចម្លើយសម្ដីរបស់ក្មេងដែលរីរ៉ាប់ប្រាប់ទៅដល់មន្ត្រីតុលាការបាទមិនចឹងអ្វីដែលបាទនេះគាត់ទៅជួបអ៊ំដល់ទី2ឈ្មោះអ៊ំពេជ្រសុភាពបាទអូខាងស្រីតកោពេជ្របាទតកោពេជ្របាទបាទហើយមួយទៀតហ្នឹងគឺអ៊ំឈ្មោះមួយទៀតហ្នឹងសៀកវណ្ណារីអ៊ំគេសិតតែអ៊ំល្អល្អបាទអ៊ំល្អល្អបាទខាងប្រពន្ធគាត់តែតែប្រពន្ធគាត់ណាដែលជាម្ដាយអញ្ចឹងបងប្អូនជាទីគោរពរាប់អាននេះជាសម្ដីពិតរបស់កុមារីទាំងពីរណាបាទតែបងប្អូនណាអាយុ7ឆ្នាំ1អាយុ12ឆ្នាំ1គាត់ចេះដឹងអស់ហើយហ្នឹងបាទស្មើនឹងកូនស្រីខ្ញុំដែរហ្នឹងកូនស្រីខ្ញុំបាទគ្រីស្ទីណាអញ្ចឹងទោះបីយ៉ាងណាក៏ដោយនេះជាចម្លើយរបស់កុមារីធៀបពិតអ្វីដែលឃើញនឹងច្បាស់យើងបានអានជូនទស្សនិកជនជ្រាបបានហើយមិនមែនទូទាស់អនឡាញ TNM ចេះតែយកអ្វីដែលគេចេះតែប្រាប់តាមទូរស័ព្ទមកនិយាយបានទេបាទតោះយើងមានឯកសារចេញពីអាយកាអមសាលាដំបងរាជធានីភ្នំពេញទៀតបានយើងយកមកអានបានច្បាស់លាស់បានជំរាបជូនបងប្អូននេះហើយជាពេលវេលាមួយទូទាស់ TNM ត្រូវជំរាបបងប្អូនថាជ្រាបថាសូមឲ្យបងប្អូនបើបានប្រព្រឹត្តរបៀបនេះគួរតែកុំឲ្យមានបាទកុំឲ្យមានមិនចឹងគេតាបាទអញ្ចឹងឥឡូវយើងបានអានអស់ហើយណាយើងបានអានអស់ហើយបាទទៅទៀតលោកបារាសូមជួយអានខាងលើអូលេខ1បាទសូមជួយបាទលេខ1បាទសូមអភ័យទោសមិញខ្ញុំចាប់មកចាប់លេខ2បណ្ដោយបាទអូសូមជួយអង្គដូចគ្នាទេលោកបារាអង្គអង្គដូចគ្នាចង់ដឹងឥឡូវខ្ញុំអានទាំងស្រុងតែមកណាអានតែមកកលាក់លើបានហើយអានតែមកលើទេបាទបានប្រព្រឹត្តដូចតទៅបាទណានៅថ្ងៃទី8ខែធ្នូ2015ឈ្មោះមាសលេងភេទប្រុសអាយុ45ឆ្នាំបានទៅលេងកូនស្រីរបស់ខ្លួនបាទឈ្មោះទូចសុមានីតាអាយុ12ឆ្នាំនិងឈ្មោះទូចមនីនាតអាយុ7ឆ្នាំនៅសាលារៀនពិភពថ្មីសាលារៀនពិភពថ្មីបាទបាទស្រាប់តែកូនស្រីឈ្មោះទូចមនីនាតបានប្រាប់មកឈ្មោះមាសលេងថាបងស្រីឈ្មោះទូចសុមានីតាត្រូវឪពុកចុងអូយខ្ញុំអានទៅដំណឹងខ្លួនខ្ញុំពឹងខ្លួនបាទសូមអធិស្ឋានបងប្អូនទស្សនិកជនជាទីគោរពរាប់អានខ្ញុំអានដូចមានអារម្មណ៍ព្រឺព្រួចបាទព្រឺបាទអាណិតដល់ក្មេងព្រោះយើងបាននិយាយរឿងហ្នឹងរួចហើយដឹងរឿងខ្លះខ្លះហើយឥឡូវធៀបពុតយើងអាននេះបាទអានហ្នឹងបានចាប់អារម្មណ៍ទៅជា
មានគេហៅថាមានមនុស្សចេតនាអាណិតក្មេងបាទព្រឺរួមព្រឺក្បាលទៀតណាបាទឥឡូវបងប្អូនខ្ញុំនឹងអានបន្តទៅទៀតបាទទោះបីខ្ញុំអានខុសអានមិនសូវច្បាស់រំជួលរំជួលបាទរំជួលចិត្តនេះដោយថាភាពរំជួលរំជួលណាបាទឥឡូវបន្តទៀតបាទត្រូវជាឪពុកដល់ណាបងស្រីឈ្មោះទូចមនីនីតមនីនីតាត្រូវជាឪពុកចុងឈ្មោះភូមិមនីរតប្រើអំពើហង្សាវាយដំចំចាប់បង្ខំពួកខ្លួនទាំងពីរអ្នកបងប្អូនឲ្យចូលទៅក្នុងបន្ទប់បាទរួចឲ្យស្រាត់ខោអាវចេញនៅសល់តែខោជើងខ្លីបាទស្មានលីអូណាបាទខោជើងខ្លីរួចក៏យករំពាត់ឫស្សីវាយខ្លួនវាយកូនស្រីទាំងពីរអ្នកឲ្យរបួសស្នាមលើដងខ្លួនដៃនិងជើងយ៉ាងធ្ងន់ធ្ងរបន្ទាប់ពីឈ្មោះមាសលេងបានឮកូនស្រីប្រាប់ហើយឈ្មោះមាសលេងបានសុំឲ្យអ្នកគ្រូទទួលបន្ទុកថ្នាក់របស់កូនស្រីឈ្មោះអ្នកគ្រូវ៉ាន់រីបាទជួយឆែកនិងពិនិត្យលើរូបរាងកាយលើកូនស្រីទូចសុមានីតាអាយុ12ឆ្នាំឃើញមានស្នាមរបួសជាំឈាមនៅលើភ្លៅរបស់កូនហើយក៏បានថត់រូបទុកជាផោះតាងបាទនេះហើយដែលខ្ញុំអានសង្ឃធម្មបាទសង្ឃធម្មទៅមិនរួចតែម្ដងបងប្អូនទស្សនិកជនជាទីរាប់អានអ្វីដែលខ្ញុំអានដំបូងលើកទី1ដំបូងនេះគឺលេខ2បាទប៉ុន្តែខ្ញុំអានត្រឡប់តិចដោយសារគ្រាន់តែអានព្រាមមានភាពជោគរំជួលទៅលើកុមារីសោកសៅទៅលើឪពុកបាទជាឪពុកបង្កើតកូនទាំងពីរបាទកូនទាំងស្រីទាំងពីរនេះបាទពិតជាខ្ញុំនិយាយខ្ញុំនិយាយអត់រួចឥឡូវជីតាសុំកាត់ប្រសាសន៍លោកបុរាណតិចបាទបាទសុំជឿអំពើខូខើបែបនឹងហើយនេះយើងសួរថាតឡាការគាត់អនុញ្ញាតឲ្យជននឹងទៅផ្ទះដែរនេះបាទវាយ៉ាងម៉េចណាយើងគាត់សួរត្រឡប់ទៅវិញទេឲ្យលោកឆ្លើយមកបើលោកបានមើលទូធាតអឹមសុំលោកគាត់ឈ្មោះអីតឡាការគាត់ឈ្មោះអីនៅក្នុងមិត្តថាចុងក្រដាស់របស់គាត់ខំនេះខំសុផារីហ៎បាទខំសុផារីតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញហ្នឹងហើយសួរថាទៅលើគូខើអញ្ចឹងហើយលោកឲ្យគេទៅផ្ទះដែរនេះបាទហើយចៃក្រមក៏ចិត្តដែរលោកចៃក្រមស៊ើបសួរក៏អញ្ចឹងដូចគ្នាមូលហេតុអីក្មេងឆ្លើយឡើងស្រក់ទឹកភ្នែកនៅចំពោះមុខលោកហើយលោកអត់ឃុំជននឹងនោះអត់ទេតាមពិតខាងព្រះអញ្ញារងគាត់សម្រេចតើលោកទីតាមានណាបាទនេះនៅក្នុងនេះណាបាទសម្រាប់បើការស៊ើបសួរលើអង្គហេតុខាងលើបាទដាក់ឲ្យស្ថិតក្រោមការពិនិត្យលើឈ្មោះភូមិមនីរតភេទប្រុសជនជាតិខ្មែរក្រៅឃុំនេះក្រៅឃុំនេះគេបញ្ជាក់ឲ្យនៅក្រៅឃុំហើយគេគឺបានថាខាងព្រះអញ្ញារងនោះគាត់ឯកភាពឲ្យនៅក្រៅឃុំតែសុបបាទខំសុផារីព្រះអញ្ញារងបាទអឺត្រង់ដែលមានត្រង់ដែលមានអាត្រេទី3នឹងហើយបានជាក្រុមគេមានមូលដ្ឋានក្នុងការសម្រេចដោយមិនខុសផ្លូវច្បាប់គេធ្វើអញ្ចឹងលោកបាទហើយផ្លូវច្បាប់ឯងខ្ញុំបាទនេះខ្ញុំមិនចេះខ្ញុំមិនចេះច្បាប់ទេផ្លូវច្បាប់ដែរព្រោះខ្ញុំនៅតឡាការខ្ញុំនៅ9ឆ្នាំបាទអញ្ចឹងខ្ញុំដឹងកលិកកលុកទាំងអស់អញ្ចឹងអូនៅ9ឆ្នាំអញ្ចឹងមិនតិចជាងសុជាតិទេណាឈុំសុជាតិណាបាទឈុំសុជាតិនៅតាំងពីហេដូចជាខ្ទង់20ឆ្នាំជុំជាតិហេ5 10ឆ្នាំតាមខ្ញុំគិតទេណាបាទតែទោះយ៉ាងណាក៏ដោយសូមបងប្អូនវិលមកមូលដ្ឋានរឿងព័ត៌មាននេះដែលភាពមិនប្រក្រតីទេណាយើងមិនថាអីទេណាភាពមិនប្រក្រតីដោយទទួលរងបាទនៅការធ្វើទរណកម្មព្រៃផ្សៃពីសំណាក់ឪពុកចុងឈ្មោះមនីរតនេះណាភូមិមនីរតភូមិមនីរតនេះបាទអញ្ចឹងហើយបានបងប្រុសរបស់គេបាទបងប្រុសរបស់ក្មេងៗពីណាហ្នឹងបាទបាទគាត់នឹងឈ្មោះទូចឧត្តមរទ្ធីទូចឧត្តមរទ្ធីគឺកូនច្បងនឹងប្អូនស្រីប្រមាណអ្នកហ្នឹងគឺគាត់បានដាក់ពាក្យទៅចៅសកាត់បាទបាទដាក់ពាក្យទៅចៅសកាត់ហ្នឹងគឺដោយមានលោកសុតសាទអ្នកទទួលបាទគាត់ដាក់ថាសូមឲ្យប្អូនៗរបស់គាត់ពីរអ្នកហ្នឹងបានទៅនៅជាមួយឪពុកបាទបាទអញ្ចឹងចៅសកាត់ក៏បានឯកភាពជាគុលការបាទបាទឲ្យក្មេងត្រឡប់ទៅនៅជាមួយឪពុកវិញបាទហើយក្រោយមកបានតឡាការក៏សម្រាប់តាមទៀតមុខភាពអដីការរបស់គាត់ដែលថាឲ្យអំណាចមេបាទៅឲ្យប្រពន្ធណាណាបាទបាទគឺផ្ដល់អំណាចមេបាទៅឲ្យឪពុកវិញបាទអញ្ចឹងសប្ដាហ៍ថ្ងៃនេះក្មេងទាំង3នាក់រស់នៅដោយសុខសាន្តបាទអូនៅមួយឪពុកជាមួយកើត
នៅមួយឪពុកបង្កើតវិញនោះនៅជាមួយឪពុកបង្កើតដោយសុខសាន្តបច្ចុប្បន្នប៉ុន្តែអ្វីដែលគាត់មួយទៀមទាយុតិធម៌គឺគាត់ចង់បានថាសុំឲ្យតុលាការមេត្តាចេញពីការចាប់ខ្លួនឈ្មោះភូមិនីរដ្ឋនេះបាទព្រោះធ្វើបាបកូនស្រីគាត់ខ្លាំងណាស់ណាបាទហើយលោកបរៈដឹងស្រាប់ហើយអានចម្លោកថាក្មេងមិញយើងអាណិតគ្រប់គ្នាបាទខ្ញុំលោកព្រឺក្បាលលោកទីតាអញ្ចឹងបងប្អូនទស្សនិកជនជាទីក៏អានបងប្អូនអាចខលមកអាចបញ្ចេញមតិនៅក្នុងកញ្ចក់ទូរទស្សន៍ TNM ទូរទស្សន៍អនឡាញនេះតាមរយៈ0982238566យើងទាំងពីរនាក់អាចទទួលរងចាំលើកទូរស័ព្ទបងប្អូនដែលបើបងប្អូនចង់ខលមកចង់បញ្ចេញយោបល់នឹងមតិនេះជាពិសេសគឺបងប្អូនមន្ត្រីតុលាការបាទមិនអញ្ចឹងបាទយើងសួរគាត់សួរគាត់ថាអារឿងហ្នឹងវាអញ្ចឹងយ៉ាងម៉េចតើមានច្បាប់កន្លែងណាមួយដែលចេញក្រដាស់ឲ្យជាប់គុកហើយបែរគាត់មិននៅក្នុងគុកវិញនេះមានអញ្ចឹងណាប៉ុន្តែទោះយ៉ាងណាក៏ដោយលោកជីតាយើងនឹងស៊ើបអង្កេតទៅថ្ងៃទី27 27បាទ27យើងនឹងសន្យាផ្សាយជូនបន្តទៀតដល់ទស្សនិកជនឥឡូវរឿងនេះគឺយើងសូមស្លេះត្រឹមនឹងសិន